សាធុសាធុណាអូនមានទិជ្រះថ្លាបានឧបត្ថម្ភនៃកម្មវិធីចូលឆ្នាំថ្មីក៏សូមឲ្យទេវតាឆ្នាំថ្មីមហាតារាទេវីនេះតាមថែរក្សាបីបាច់ចូលទៅក្នុងគ្រួសារហើយជួបប្រទះតែក្តីសុខក្តីចម្រើនទាំងអស់គ្នាណាបាទសិក្សាបច្ច័យនៅតែបានហូហែបាទមកទៀនឥឡូវហើយបាទនេះកំពុងទៅលុកកាបូបហើយបាទ បាទសាធុសាធុណាបងមានចិត្តជ្រះថ្លាក្នុងពុទ្ធសាសនាបានឧបត្ថម្ភ សមាជិកនៃសហគមន៍របស់ជាតិ និងព្រះសូមឲ្យស្រីជ្រះថ្លានេះទេវតាឆ្នាំថ្មីមហាវរាទេវីតាមថែរក្សាបីបាច់អូននៅក្នុងគ្រួសារឲ្យជួបប្រទះតែសេចសុខនៃចម្រើនប្រាថ្នាឲ្យបានសម្រេចទូបំណងណាបងណា បាទសូមរំលែកបន្តបងបីដល់ចាំបាទបាទឥឡូវនេះដោយសារគាត់ជា